ច្រណែនប្រកាន់ប្រច័ន្ទស្រីតែរៀមមិនហ៊ានស្ដីខ្លាចស្រីអន់ចិត្តនឹងឡាញញឹមទៀនមកសំឡាញ់ចិត្តសុខអូនអាណិតជីវិតខ្លោចសាគុំគួយគួរតែចង់ស្នេហ៍លើរូបជីវ៉ាខុសត្រូវយ៉ាងណាតាអនុកាន់ប្រច័ន្ទស្រីតែរៀមមិនហ៊ានស្ដីខ្លាចស្រីអាអន់ចិត្តដែរ